ជម្រាបសួរប្រិយមិត្តទាំងទីស្វាគមន៍អានជាថ្មីម្ដងទៀតយើងជួបគ្នាដើម្បីបញ្ចប់ខ្សែវីដេអូដែលតាក់ទងជាមួយនឹងគុណភាពគុណធម៌របស់ភាពជាអ្នកដឹកនាំនោះឯងអ្នកនរខ្ញុំនឹងចងចាំតាក់ទងជាមួយខ្សែវីដេអូទី1ដែលយើងរៀបរាប់អំពីគុណសម្បត្តិឬគុណលក្ខណៈរបស់ភាពជាអ្នកដឹកនាំនោះគឺចំណុចទី1តាក់ទងជាមួយនឹងសុចរិតភាពចំណុចទី2គឺតាក់ទងជាមួយនឹងការវិនិច្ឆ័យការត្រឹមត្រូវចំណុចទី3គឺតាក់ទងគ្នាជាមួយនឹងការទទួលខុសត្រូវតាក់ទងជាមួយនឹងគណនេយ្យភាពភាពទទួលខុសត្រូវចំពោះទង្វើឬសកម្មភាពរបស់ខ្លួននិងទី4គឺតាក់ទងជាមួយនឹងការសហប្រតិបត្តិការការពិគ្រោះយោបល់នៅចំណុចទី5គឺតាក់ទងជាមួយអនុម័យភាពឬភាពគុំពួរភាពជាអ្នកដឹកនាំនោះថ្ងៃនេះយើងបន្តទៀតនៅក្នុងចំណុចទី6គឺតាក់ទងជាមួយនឹង humility គឺតាក់ទងជាមួយនឹងមានដឹកនាំដែលចេះបន្ទាបខ្លួនសុភាពរាបសារមានគំនិតច្នៃប្រឌិតចេះទទួលយកអំពីគំនិតអ្នកដទៃផ្សេងៗទៀតនោះនៅជុំវិញរបស់ខ្លួននោះឯងមានដឹកនាំមួយដែលមិនបើកចំហដែលមិនទទួលបានពីគំនិតអ្នកដទៃតើពួកគេពង្រឹងភាពទន់ខ្សោយរបស់ពួកគេយ៉ាងដូចម្ដេចទៅពួកគេមានតែការទទួលការរិះគន់យ៉ាងខ្លាំងក្លានៅពីនៅពេលដែលពួកគេទទួលពីបរាជ័យនោះឯងតើពួកគេសម្រាប់សមិទ្ធផលយ៉ាងច្រើនយ៉ាងដូចម្ដេចទៅពីព្រោះដូចយើងបានជម្រាបការពីលើកមុនអញ្ចឹងគ្មានមេដឹកនាំណាមួយដែលអាចប្រាប់បទពិសោធន៍នឹងចំណេះដឹងរបស់ពួកគេតែឯងដោយខ្វះការចូលរួមអំពីមនុស្សនៅជុំវិញខ្លួនរបស់ពួកគេហើយសម្រាប់នៅសមិទ្ធផលពួកពួកនោះបានឡើយគុណធម៌ទីចំណុចទី7គឺcourage គឺសេចក្តីក្លាហានការមានទំនុកចិត្តការតស៊ូអត់ធ្មត់អ្នកអរគុណពិចារណាបន្តិចមើលបើមានដឹកនាំមួយខ្វះសេចក្តីក្លាហានខ្វះការអត់ធ្មត់តើការសម្ដែងចិត្តរបស់ពួកគេឬក៏ការទទួលខុសត្រូវចំពោះពួកគេចំពោះព្រឹត្តិការណ៍ធំធំដែលកើតឡើងដោយសារតែការខ្វះការតស៊ូការអត់ធ្មត់នោះយ៉ាងដូចម្ដេចទៅជាពិសេសទៅទៀតនោះនៅពេលដែលមានការលំបាកខ្លាំងខ្លាំងនោះឯងពួកគេមិនអាចធ្វើដំណើរឆ្ពោះទៅមុខបានឡើយពួកគេក៏នៅយកដោះសារដើម្បីពន្យាពេលឬហើយឆក់ឱកាសនិយមតែប៉ុណ្ណោះឯងគុណធម៌ចំណុចទី8គឺតាក់ទងជាមួយនឹង justice គឺយុត្តិធម៌ភាពមិនលំអៀងមានដឹកនាំមួយដែលគ្មានយុត្តិធម៌មានដឹកនាំមួយដែលមានលំអៀងតើពួកគេមិនយល់អំពីបញ្ហាសង្គមនិងលទ្ធផលដែលបានមកពីការសម្រេចចិត្តដោយអយុត្តិធម៌នោះឡើយពួកគេបង្កឲ្យមានបញ្ហាច្រើនដែលកើតឡើងដោយសារតែការសម្រេចចិត្តអយុត្តិធម៌របស់ពួកគេនោះគម្លាតរវាងបុគ្គលិកនៅក្នុងអាជីវកម្មរបស់ពួកគេគម្លាតនៅក្នុងប្រជាជននៅក្នុងសហគមន៍ឬក៏នៅក្នុងប្រទេសរបស់ពួកគេនោះឯងទីបំផុតទៅពួកគេនឹងត្រូវប្រន្ទាទោសតាមរយៈបុគ្គលិករបស់ពួកគេតាមរយៈអធិបជនរបស់ពួកគេជាពិសេសគឺរដ្ឋាភិបាលតែម្ដងសង្គមនឹងគ្រប់គ្រងតាមមេដឹកនាំឬអាជីវកម្មនោះអាចទទួលបាននូវសមិទ្ធផលយ៉ាងដូចម្ដេចទៅគុណធម៌ចំណុចទី9តើតជាមួយនឹង temperance គឺតើតជាមួយនឹងការអត់ធ្មត់ឬក៏ភាពអត់ធ្មត់នោះឯងមានដឹកនាំមួយដែលខ្វះសេចក្តីអត់ធ្មត់តើពួកគេអាចគ្រប់គ្រងទៅលើហានិភ័យពួកគេអាចគ្រប់គ្រងទៅលើការសម្រេចចិត្តពួកគេអាចប្រមូលទិន្នន័យដែលតើតជាមួយនឹងការសម្រេចចិត្តបានយ៉ាងដូចម្ដេចទៅបើពួកគេខ្វះព័ត៌មានបើពួកគេខ្វះទិន្នន័យទាំងអស់នោះអញ្ចឹងលទ្ធផលដែលបានមកពីការសម្រេចចិត្តដោយឆេលឆាលនោះឯងពួកគេនឹងទទួលបានលទ្ធផលមិនជាទីគាប់ចិត្តនោះអញ្ចឹងហើយបានទៀមទាមានដឹកនាំនីមួយៗគឺមានសេចក្តីអត់ធ្មត់ហើយនឹងមានភាពអត់ធ្មត់ជាឆ្លាតនោះឯងជាពិសេសការអត់ធ្មត់នៃលំនឹងចិត្តរបស់ពួកគេនេះធ្វើឲ្យពួកគេតេកទីមនុស្សនៅជុំវិញខ្លួនរបស់ពួកគេពួកអាចស្រូបយកចំណេះដឹងឬក៏គំនិតថ្មីថ្មីដើម្បីពិភាក្សាទៀតនៅក្នុងការសម្រេចចិត្តនៅក្នុងស្ថានភាពមួយដ៏លំបាកលំបាននោះឯងនិងគុណធម៌ចំណុចទី10គឺតាក់ទងជាមួយនឹង humanity គឺតាក់ទងជាមួយមនុស្សជាតិឬក៏មនុស្សធម៌នោះឯងមានដឹកនាំប្រភេទនេះគឺយល់ចិត្តអ្នកដទៃជាពិសេសគឺយល់ចិត្តខ្លួនឯងតែម្ដងកាលណាមនុស្សគឺយល់អំពីខ្លួនឯងប្រកបជាអាចយល់ពីអតិស្រ័យរបស់អ្នកដទៃនោះពួកគេមានការទទួលខុសត្រូវចំពោះមនុស្សរបស់ពួកគេចំពោះស្ថានភាពរបស់ពួកគេចំពោះស្ថានភាពរបស់ពួកគេដែលពួកគេប្រតិបត្តិការនៅទទួលខុសត្រូវចំពោះអធិបជនរបស់ពួកគេទទួលខុសត្រូវចំពោះរដ្ឋាភិបាលហើយនៅទទួលខុសត្រូវចំពោះសង្គមទាំងមូលដែលពួកគេបង្កើតអាជីវកម្មទាំងអស់នោះឯងមានក្រុមហ៊ុនជាច្រើនដែលទទួលបានកិច្ចសហការកិត្តិនាមដោយសារតែកត់ត្រាជាមួយនឹងរឿងមនុស្សធម៌ឬមនុស្សជាតិឬក៏ព្រហ្មញ្ញធម៌មេត្តាករុណានេះឯងឧទាហរណ៍ Nestle គឺជាក្រុមហ៊ុនមួយដែលទទួលបានកិច្ចសហការកិត្តិនាមថាពួកគេបានប្រព្រឹត្តល្អចំពោះអធិបជនរបស់ពួកគេប្រាក់ចំណូលរបស់ពួកគេជាទូទៅពួកគេអាចវិភាគធានក្នុងសង្គមតែកត់ត្រាជាមួយនឹងការគ្រប់គ្រងឬក៏ជួយចែករំលែកតាក់ទងជាមួយនឹងការអប់រំឬក៏បញ្ហាសុខភាពមនុស្សជាពិសេសគ្រប់ផលិតផលរបស់ពួកគេដែលផលិតចេញទៅមានការសិក្សាស្រាវជ្រាវយ៉ាងល្អិតល្អន់ថាតើផលិតផលនោះពិតជាធ្វើឲ្យមានប៉ះពាល់ដល់សន្តិសុខភាពឬក៏ប៉ះពាល់ដល់បរិស្ថានដែលពួកគេប្រតិបត្តិការនៅដែរឬទេនេះគឺជាចំណុចសំខាន់ដែលតាក់ទងជាមួយនឹងមនុស្សជាតិតាមការពិតទៅខ្ញុំបានជំរាបអ្នកទាំងអស់គ្នាទីហើយថា
គុណធម៌ទាំងអស់មានចំនួន10ប៉ុន្តែមានការសរសើរស្រាវជ្រាវខ្លះគឺមានចំនួនមួយទៀតគឺចុងក្រោយនោះឯងគឺតកតមុននឹងត្រៃគឺតកតមុននឹងការជំរុញតបទៅមានដឹកនាំល្អក៏មានការក៏មានគុណធម៌តកតជាមួយនឹងការលើកទឹកចិត្តការបំផុសគំនិតនៅមនុស្សជំនាញខ្លួនរបស់ពួកគេអពួកគេស្គាល់ទស្សនវិស័យថាតើពួកគេគួរទៅធ្វើអ្វីនៅពេលបច្ចុប្បន្នហើយនឹងពួកគេគួរទៅធ្វើអ្វីនៅថ្ងៃអនាគតនោះពួកគេអាចលើកទឹកចិត្តអមរទាំងអស់នោះបាត់ទស្សនវិស័យរបស់ពួកគេមានក្តីស្រមៃការឆ្នៃប្រឌិតនៃគំនិតថ្មីមានរបៀបថ្មីហើយនឹងការបង្កើតនូវផលថ្មីដើម្បីឆ្លើយតបជាមួយសេចក្តីត្រូវការរបស់សង្គមនោះដូច្នេះខ្ញុំសង្កឹមថាចំណុចទាំង10ឬក៏11ដែលអ្នកនរគ្នាបានស្ដាប់មកខាងនោះអ្នកនរគ្នាអាចពិចារណាឬហើយសិក្សាបន្ថែមទៀតថាថាចំណុចទាំងអស់នោះមានតំណែងតំណងគ្នាយ៉ាងដូចម្ដេចឧទាហរណ៍តកតជាមួយនឹងសុចរិតភាពឬក៏តកតជាមួយនឹងការវិនិច្ឆ័យឬក៏តកតជាមួយនឹងការសារប្រតិបត្តិការឬក៏ការទទួលខុសត្រូវបើសិនជាមានតំណងមួយគាត់មានសុចរិតភាពនោះជាងគាត់ប្រកាសជាមានការវិនិច្ឆ័យដល់យ៉ាងល្អល្អនៅទង្វើរបស់គាត់នោះហើយគាត់ក៏មានការទទួលខុសត្រូវហើយគាត់ក៏មានការសារប្រតិបត្តិការហើយក៏គាត់មានភារកិច្ចបន្តពូនដើម្បីរៀនសូត្រដូចរៀនសូត្រផងដែរដូច្នេះខ្ញុំសង្កេតថាមេដឹកនាំនីមួយៗអាចមានឡើងរំដាប់ដល់កម្រិតកំពូលនោះលុះត្រាតែអ្នកនរគ្នាពិចារណានៅទីផ្សំរបស់វាដើម្បីខ្លះដូចជាមេដឹកនាំដល់ពិតប្រាកដនោះឯងសូមឲ្យមេដឹកនាំទាំងអស់យកចិត្តទុកដាក់មនុស្សនៅក្រោមអាវាតរបស់ខ្លួនគឺមានក្តីមេត្តាករុណាចំពោះមនុស្សទាំងអស់នោះធ្វើយ៉ាងម៉េចឲ្យពួកគេមានសេចក្តីសុខដើម្បីឲ្យពួកគេអាចបំពេញកិច្ចការដែលពួកគេចង់បានជាពិសេសជួយសង្គមឬក៏ជួយមនុស្សជាតិទាំងមូលផងដែរសូមអរគុណណាអ្នកទាំងអស់គ្នាចំពោះការយកចិត្តទុកដាក់ស្ដាប់អ្នកទាំងអស់គ្នានោះឯងហើយខ្ញុំសង្កេតថាខ្ញុំនឹងជ្រើសរើសយកប្រធានបទដែលតកតជាមួយនឹងភាពជាអ្នកដឹកនាំនៅបន្តទៀតដើម្បីឲ្យអ្នកនរគ្នាល្អអន់នៅក្នុងរឿងទាំងអស់នឹងថាតើដឹកនាំស្ថាប័នឬក៏អាជីវកម្មអ្នកនរគ្នាទទួលបាននូវសមិទ្ធផលយ៉ាងដូចម្តេចនោះគឺសម្រាប់ខ្លួនឯងផងនិងសម្រាប់មនុស្សនៅជុំវិញខ្លួនឬក៏សង្គមជាតិផងសូមអរគុណជាថ្លែងម្ដងទៀតសូមជូនពរឲ្យអ្នកនរគ្នាទទួលបាននូវសេចក្តីសុខសុភមង្គលវិបុលសុខនិងសន្តិភាពគ្រប់គ្រប់គ្នាទាំងឯងសូមអរគុណ